មេឃុំក្តឹងរែកលោកប៉ែនខុនបានផ្ដល់កិច្ចសម្ភារដល់ទូរទស្សន៍ PNN ឲ្យដឹងថានៅពេលរាជរដ្ឋាភិបាលដាក់ពង្រីកសេវាសាធារណៈកាន់តែជិតផ្ទះប្រជាពលរដ្ឋការយល់ដឹងរបស់ប្រជាពលរដ្ឋមានភាពទូលំទូលាយនិងមានភាពល្អប្រសើរហើយមិនបង្កការលំបាកណាមួយដល់ពលរដ្ឋឡើយដោយសារតែមន្ត្រីនៅតាមសាលាឃុំបានប្រឹងប្រែងពន្យល់អំពីឯកសារពាក់ព័ន្ធទៅកាន់ប្រជាពលរដ្ឋដោយសម្ដីទន់ភ្លន់សុភាពរាបសារនិងច្បាស់លាស់ហើយមួយរយៈចុងក្រោយនេះនៅឃុំក្តឹងរែកបានផ្ដល់ការបញ្ជាក់ឯកសារនិងការធ្វើសម្បត្តិកំណើតបានជាង600គ្រួសារដែលជាការផ្ដល់សេវាសាធារណៈយ៉ាងឆាប់រហ័សនិងមានទំនុកចិត្តយ៉ាងល្អប្រសើរបាទនៅពេលដែលរាជរដ្ឋាភិបាលបានដាក់ផែនការអំពីបញ្ហាពាក់ព័ន្ធយន្តការច្រកចេញចូលទៅមួយនេះមានន័យថាកាលពីដើមយើងពិបាកយ៉ាងម៉េចមានន័យថាពាក់ព័ន្ធនឹងឯកសារផ្សេងៗគឺប្រជាពលរដ្ឋមិនសូវយល់បាទដល់មានយន្តការច្រកចេញចូលទៅមួយនេះមកដល់សប្តាហ៍ថ្ងៃនេះមានន័យថាប្រជាពលរដ្ឋរបស់យើងមានការយល់ដឹងច្រើនអំពីបញ្ហាពាក់ព័ន្ធនឹងមកទទួលសេវាក៏ដូចជាការផ្ដល់សេវាជូនពួកគាត់នេះបាទចំពោះប្រជាពលរដ្ឋដែលគាត់មកបាទទទួលសេវានេះមានន័យថាមន្ត្រីរបស់យើងនឹងគឺបានណែនាំអំពីបញ្ហាពាក់ព័ន្ធនឹងការមកទទួលសេវានឹងគឺណែនាំឲ្យគាត់យកឯកសារឲ្យគ្រប់ដើម្បីយើងបំពេញនីតិវិធីជាក់ស្ដែងដូចជាអត្រាងោឋានកំណើតនៅពេលដែលគាត់កើតភ្លាមគាត់មកទទួលសេវាកំណើតសមុតកំណើតនឹងមានន័យថាយើងឲ្យគាត់យកសមុតកំណើតឪពុកនិងម្ដាយរបស់គាត់មកដើម្បីយើងផ្ទៀងផ្ទាត់ហើយទៀងទាត់ទៀតហើយកុំឲ្យគាត់ខុសបាទដែលយើងនឹងបំពេញចូលនៅក្នុងគួលបញ្ជីរបស់យើងហើយបានយើងចេញច្បាប់ដើមនឹងចុងស្លឹកជូនពួកគាត់កុំឲ្យខុសបាទចំណែកពលរដ្ឋនោះនៅក្នុងឃុំក្តឹងរែកដែលមកទទួលសេវានៅច្រកចេញចូលតែមួយបានកោតសរសើរថាបច្ចុប្បន្នការផ្ដល់សេវាសាធារណៈកាន់តែល្អនិងឆាប់រហ័សហើយមន្ត្រីដែលទទួលការងារបានពន្យល់យ៉ាងទន់ភ្លន់និងច្បាស់លាស់ល្អដល់ពួកគាត់ដែលជាពលរដ្ឋមិនសូវមានការយល់ដឹងអំពីឯកសារហើយធ្វើការផ្ទៀងផ្ទាត់ម្ដងហើយម្ដងទៀតមុនឯកសារទាំងអស់នោះត្រូវបានបញ្ចេញមកលើសពីនេះការបង្ខិតសេវាសាធារណៈមកតាមឃុំពួកគាត់យល់ឃើញថាមានភាពងាយស្រួលដោយសារជិតផ្ទះហើយផ្លូវថ្នល់ដែលមានការអភិវឌ្ឍបង្កលក្ខណៈងាយស្រួលដល់ពួកគាត់ថែមទៀតផងខុសផ្លាយគ្នាច្រើនបងឥឡូវវាស្រួលជាងមុនអញ្ចឹងណាបងផ្លូវក៏ល្អសេវាកម្មគាត់ក៏ស្រួលមកទៅសេវាកម្មគាត់លឿនអញ្ចឹងបងអត់យឺតយ៉ាវអញ្ចឹងផ្ទៀងតែបងចិត្តតែផ្ទៀងទាំងអស់មុននឹងចេញមកបងកុំឲ្យវាខុសតែគាត់ធ្វើសិតត្រូវទាំងអស់បងក៏មិនដែលធ្វើខុសបងគឺគាត់មាត់ចត់ល្អអញ្ចឹងបងណាដល់ពេលអញ្ចឹងយើងផ្ទៀងទៀតទៅក៏ល្អដែរបងទាំង3ទាំង4អ្នកកូនហ្នឹងមានបាននេះចាំយូរចាំអីទេគាត់ណាថាមកដល់ហើយគាត់ធ្វើឲ្យព្រាមព្រាមមកទេបាទបាទផ្នែកសេវាកម្មផ្នែកណាមួយគាត់បច្ចៈបញ្យលយើងឲ្យយើងដឹងយល់គ្រប់ទីកន្លែងរបស់ទីទាំងអស់គាត់អត់មាននេះទេបាទសេវាកម្មអញ្ចឹងបានខ្ញុំថាសេវាកម្មលឿនហើយគាត់បញ្យលយើងឲ្យយល់ដឹងណែនាំយើងដឹងទាំងអស់បាទបាទគាត់ជួយណែនាំបញ្យលគាត់ចូលបច្ចៈឈ្មោះយើងមានសម្បត្តិកំណើតយើងពីឈ្មោះអីចេះមួយចុះមួយអញ្ចឹងហើយគាត់បញ្យលហើយគាត់ទៅសេះអសអត់មានឲ្យខុសទេបាទដោយការពីមុននេះបាទបាទអត់ដោយការពីមុននេះពីមុនខុសនេះឆ្ងាយនឹងសូមជម្រាបថាយន្តការច្រកចេញចូលតែមួយគឺជាកន្លែងប្រមូលផ្ដុំ
ការផ្ដល់សេវារដ្ឋបាលនានាដែលស្ថិតក្នុងដែនសមត្ថកិច្ចរបស់ខ្លួននិងផ្ដល់លទ្ធផលសម្រាប់តែមួយកន្លែងតាមនីតិវិធីសាមញ្ញប្រកបដោយគុណភាពតម្លាភាពប្រសិទ្ធភាពស័ក្តិសិទ្ធិភាពកិរណីភាពនិងបរិយាប័ន្នឆ្លើយតបទៅនឹងតម្រូវការរបស់ប្រជាពលរដ្ឋនៅមូលដ្ឋាននៅក្នុងនីតិកាលទី7នេះសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជាដោយមានឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានគណៈកម្មាធិការជាតិសម្រាប់ការអភិវឌ្ឍតាមបែបប្រជាធិបតេយ្យនៅថ្នាក់ក្រោមជាតិជាសេនាធិការកាន់តែបង្កើនការបញ្ញាចិត្តខ្ពស់ក្នុងការធ្វើឲ្យគោលនយោបាយវិមជ្ឈការនិងវិសាមជ្ឈការរួមទាំងយន្តការច្រកចេញចូលតែមួយមានភាពរីកចម្រើនប្រកបដោយគុណភាពនិងទំនុកចិត្តខ្ពស់សម្រាប់ប្រជាពលរដ្ឋលើសពីនេះនាពេលថ្មីៗនេះឯកឧត្តមអភិសន្តិបណ្ឌិតសសខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក៏បានប្រកាសដាក់ឲ្យដំណើរការសាកល្បងនៅកម្មវិធីពលរដ្ឋវិជាសម្រាប់ទទួលពាក្យស្នើសុំនិងផ្ដល់សេវារដ្ឋបាលតាមប្រព័ន្ធអនឡាញនៅអង្គភាពច្រកចេញចូលតែមួយដើម្បីជួយឲ្យពលរដ្ឋអាចទទួលនិងដាក់ពាក្យស្នើសុំបានគ្រប់ទីកន្លែងសន្សំសំចៃពេលវេលានិងថវិកាហើយមិនចាំបាច់ពិបាកក្នុងការធ្វើដំណើរទៅដាក់ស្នើសុំដោយផ្ទាល់នៅអង្គភាពច្រកចេញចូលតែមួយទៀតទេ